ស្តីទាំងអស់គ្នាចំពោះទី2ចំណុចទី1មេត្រីអេឌីតើអញ្ចឹងដើម្បីហៅមេត្រីអេឌីតើគឺយើងចុច MP តមកទៀតនៅក្នុង MP នឹងទៀតមានមូល2ដែលយើងត្រូវចងចាំទី1គេហៅថា compact ទី2គេហៅថា slate ហើយអ្វីដែលយើងត្រូវបកសម្បល់នោះគឺវីរេជាអត្ថភាពអញ្ចឹងណាហើយយើងត្រូវចេះ set វីរេដែលនៅក្នុងមេរៀន 1.3.5 ណានៅក្នុង folder នេះយើងត្រូវចេះ set vire install បន្តមកទៀតយើងចូល cmake យើងចុច install MP ពីនោះនឹងចេញផ្ទាំង moderator ហើយផ្ទាំង moderator គឺមាន2ណាយើងចុចមកមាន compact ហើយនឹង slate អញ្ចឹងណាហ្នឹងហើយមាន compact ហើយនឹង slate ចឹងអ្វីដែលយើងប្រើមុនគេនោះគឺ compact ដែលជា basic ណាដែលជា basic ហើយ complete ថាvray គឺឈានមុខគេណា vray ហើយយើង check មើលមួយទៀតគឺនៅក្នុង f10 របស់យើងគឺជា f10p ក៏បានឬក៏ជាលើ2នេះក៏បានដែរណា vray អូខេអញ្ចឹងយើងត្រូវមើលណា slot ទាំងអស់គឺមាន24 slot អញ្ចឹងណា24 slot គឺ24គ្រាប់នេះយើងរាប់មកទាំងអស់24អញ្ចឹងណាអត់លើពី24ទេណាយើងអាចទៅរៃឃ្លីកយើងដូរមកនេះវាមាន3ជិច2ក៏តែមិនមែនប៉ុណ្ណឹងយើងអាច scroll ទៅក្រោមចេញសញ្ញាឡើយនេះអញ្ចឹងធ្លាក់មកខាងក្រោមណាមកទៀតយើងដាក់6x4ណា24ហើយយើងនឹងចេះកំណត់នៅពណ៌ណាពណ៌ដើម្បីឲ្យវាជាប់កូដណារហូតដូចជាអញ្ចឹងណានេះគឺការកំណត់ឲ្យជាប់កូដណារហូតដើម្បីឲ្យជាប់កូដណារហូតយើងចូល customize preference ណានៅក្នុង general color selector នេះគឺយើងដូរយកកូដណា improve picker ណាយើងអត់យកលើទេលើគឺធម្មតារបស់ Cinematic ក្រុមនេះគឺរបស់កូដណាណាអូខេមកហើយយើងបិទបើក Cinematic បើក៏ទៀតគឺវាជាប់រហូតហើយអញ្ចឹងនៅក្នុង MP ហ្នឹងនេះចេញមកចេះជារបស់កូរ៉ូណាណាយើងមកមើលចំណុចទៀតអញ្ចឹងcompact គឺសម្រាប់ណា basic អ្នកដំបូងគឺត្រូវប្រើ basic សម្ចំណៃ isolate គឺសម្រាប់ហាក់ advanced ណាកម្រិតមួយជំនាញទៀតណាកម្រិតខ្ពស់ហើយយើងត្រូវចេះសាញ material ទៅ select ណាឬក៏ទៅ group នេះ object មកទីថាខ្ញុំមាន object ណាខ្ញុំមានបកចូលមួយមកនេះខ្ញុំមានអីគេទៀត spear ហើយ antipod ណាអញ្ចឹងខ្ញុំដាក់ពីនេះ group 1ណាហ្នឹងហើយ group 1ថា okay យ៉ាងទៅអញ្ចឹងអានេះគឺស្រីលើ object នេះយើងអសាញណាយើងស្រឡាញ់ slot ណាក៏បានឲ្យប្រកាន់ត្រូវរំដាប់ slot ទី1ទី2ទី3យ៉ាងហ្នឹងខ្ញុំចង់នេះខ្ញុំคลิกលើអសាញនេះណាអាចមកត្រៀមពេញ select slot ស្រេច object ទី design អញ្ចឹងបើសិនបើយើងអត់មានណាអត់បានស្រេច object ទេគឺអត់មានទេណាឧទាហរណ៍ថាឡើយយើងបោះ select ចោលហ្នឹងគ្លិកលើ slot នេះឃើញណាអញ្ចឹងខ្ញុំអត់អាចប្រើ design បានទេគឺអត់ចេញមកហើយណាស្រេច object សិនទើបយើងអាចគ្លិកលើ design នឹងបានមួយទៀតយើងអាច off ណាជាការ off ហើយថាខ្ញុំ align slot នេះចោះខ្ញុំ off ប៉ុនវាសួរយើងណាណែវិញយើងអស់អញ្ចឹងហ្នឹងហើយអស់អញ្ចឹងហ្នឹងនេះសួរយើងចូលប្រុកឬក៏ selection ណាហ្នឹងហើយអញ្ចឹងនេះចូលយើងដាក់ជាក្រុមហ្នឹងហើយចូលជាក្រុមអស់មកទៀតនេះ20លេខកូដពណ៌មកដល់លេខកូដពណ៌លេខកូដពណ៌គឺចាប់ពី0មកដល់255ណាហើយប្រព័ន្ធពណ៌វិញគឺយើងប្រើ RGB color ណាដែល O តំណាងឲ្យ red G តំណាងឲ្យ green B តំណាងឲ្យ blue នេះយើងមកមើលនៅត្រង់ចំណុចនេះឧទាហរណ៍តិចមើលអានេះមកណាពណ៌ RGB ឃើញទេ red green blue O red G green B blue ហើយលេខកូដពណ៌ពីលេខ0ដល់255យើងអស់ខាងស្ដាំនេះឃើញទេ255យើងអត់ទៅខាងឆ្វេងនេះគឺ0អត់ត្រឹម255ហើយអញ្ចឹងណាតមកទៀតដើម្បីឲ្យបានសគឺណាគឺ RGB ស្មើ255ទាំងអស់
ចំណែកខ្មៅគឺស្មើ0ចំណែកឯប្រផេះគឺ128អញ្ចឹងដើម្បីបានសអញ្ចឹងយើងអបមកស្ដាំទាំងអស់មកស្ដាំចេះទាំងអស់មកស្ដាំចេះទាំងអស់ណានេះគឺពណ៌សហើយអញ្ចឹងណាហ្នឹងហើយអញ្ចឹងដើម្បីបានពណ៌ប្រផេះឧទាហរណ៍ថាស្លុតនេះចុះដើម្បីបានតែគឺយើងអស់មកត្រឹមពាក្យកណ្ដាលនេះគឺ128គេអាចវាយតែកូដបាន128ណា128កូនទៀត128ពួកយើងយក255.2ណា128គឺបានប្រផេះចំណែកខ្មៅណាខ្មៅគឺយើងដាក់00 RGB ស្មើ0យើងអាចคลิกមកស្ដាំកន្លែងចំណុច spinner នេះគឺមក0ណាណា0ណាបាទហ្នឹងខ្មៅបន្តមកទៀតដើម្បីរឹសពណ៌ផ្សេងណា viewer ដើម្បីឲ្យបានក្រហមគឺយើងត្រូវរឹស O ស្មើ25 G0 V0 នឹងចំពោះក្រហមណា green ក៏ចឹងដែរណាធ្វើដូចគ្នាចឹងមក green ណា green blue ចឹងមកពេលមកឡើយយើងចង់បានណាយើងដូរវិញមកដើម្បីបានក្រហមយើងអស់មកនេះមកអញ្ចឹង green 0 blue 0ក្រហមណាចំណែកឯ green ម្ដងខ្ញុំអូខេថាឡើយ influence ស្វែង slot នេះចុះទីលើនេះមកដើម្បីបាន green ខ្ញុំអូខានេះ0ខាងនេះមក255នេះ0ណា green អញ្ចឹង blue ធ្វើដូចគ្នាណាបន្តមកទៀតចំពោះហួរគ្រប់ពណ៌ទាំងអស់នេះហួរគ្រប់ពណ៌ទាំងអស់នេះយើងមើលហួរនេះណាហួរគឺគ្រប់ពណ៌បើយើងចង់បានលឿងអញ្ចឹងលឿងយើងមើលឲ្យហួរនេះណានៅឡៃនេះនៅឡៃនេះហួរគឺមាននៅចន្លោះពណ៌នេះចន្លោះក្រហមហើយនឹងបៃតងណាក្រហមបៃតងក្រហមបៃតងណាអញ្ចឹងបង្កើតបានទៅជាណាពណ៌លឿងអញ្ចឹងណាអញ្ចឹងយើងមើលចន្លោះពណ៌នេះគឺយើងអាចលាយបានហើយនឹងហីsaturate ណាមាន saturate មាន value ណា saturate ណា saturate មកដាក់មករស value មកដាក់មករខ្មៅអញ្ចឹងណាបន្តមកទៀតណាហើយចំពោះពណ៌របស់កូនណាវិញគឺគេគិតជា Kevin ណា tem Kevin ណាយើងមើលពណ៌របស់កូនណាគឺគិតជា tem Kevin ហើយចំពោះ Kevin ទីសតគឺយើងអាច searchអាច search នៅក្នុង Google ណាយើងអាច search ក្នុង Google យើងបាយ Kevin temperature មកពីនោះនឹងចេញនៅខាងទាំងអស់នេះណាដល់គេគិតជាចំនួនគាត់ថាឥឡូវនេះពីមួយចំនួន2000 2700K 4A 4A អញ្ចឹងគឺមានការបាត់ប្រាំទាំងអស់ហើយណាដូចជាឥឡូវចង់បានភ្លើងទៀនណាភ្លើងទៀននៅចន្លោះពនេះណានេះ 1000K 2000K 3000K 4000K 5000 ណារហូតអញ្ចឹងណាគាត់ដល់ 10000K នេះជាពណ៌ដែលគេប្រើជាលក្ខណៈ Kevin អូខេចុះដល់នេះអាចមើលទៅណានេះជាដំណើររៀបផ្ទះទឹកណាផ្ទះទឹកទៅតាមម៉ោងណាអញ្ចឹង Kevin គិតចឹងដែរ4100 Kevin ណាពណ៌ស្អីអញ្ចឹងណារហូតដល់2100ពណ៌អីណាអញ្ចឹងโอเคណាព្រោះអ្នកគ្នាអាចណាអាចមើលជា reference ជាគំរូបានណាម៉ោងប៉ុណ្ណេះស្មើពណ៌អី K ម៉ាន K ម៉ានអញ្ចឹងណាโอเคបន្តមកទៀតโอเคមួយទៀតយើងត្រូវចេះមើលថាតើមន្ត្រីណាខ្លះដែលបានអសាញមន្ត្រីខ្លះទៀតដែលមិនទាន់អសាញអញ្ចឹងយើងត្រូវចេះមើលណាយើងត្រូវចេះមើល check មើលថាតើស្លុតណាដែលបាន design ស្លុតណាអត់បាន design នេះក៏យើងថាស្លុតណាមិនអត់ប្រើស្លុតណាបានប្រើអញ្ចឹងរាល់ស្លុតណាដែលមានពណ៌ខ្មៅឡើយនេះណាមានពណ៌ដូចឡើយបន្តិចពណ៌ផេះហ្នឹងគឺជាស្លុតដែលបាន design មួយដែរចំពោះស្លុតណាដែលអត់មានសញ្ញាឡើយនេះបានថានៅល្អមកតើបានប្រើឯណាគឺក៏បែងចែកប៉ុណ្្នឹងឯងហើយស្លុតណាដែលស្រេចអត់ចិត្តនេះគឺចេញឡើយនេះគេថាយើងកំពុងស្រេចអត់ចិត្តហ្នឹង material វានេះណាមានចំដែរគ្នាមតិវាហ្នឹងណាស្លេចលើ option ហ្នឹងនេះចំដែរណាអញ្ចឹងសូមអរគុណអ្នកគ្នាសូមជម្រាបលា